វាយខ្ញុំដល់កូនចឹងលោកអើយលោកហើយមិនមកធ្វើអីចឹងហើយមកមកវាយខ្ញុំឡើង បងពាក់ព័ន្ធនឹងការចោទប្រកាន់ថាបងតាក់ទងប្តីគេជារឿងពិតទេបង ចុះប្តីទៅណែឯងណែឯងធ្វើស្អីខ្លះណែឯងដឹងខ្លួនឯងហើយណែឯងចូលទៅផ្ទះខ្ញុំរំលោភអីខ្លះហើយណែឯងមានសិទ្ធអីមកវាយគេមកវាយតំគេភុះភុះភុះហើយគេចောက်ឡើងខ្ញុំឡើងតិចអស់លេងហើយហើយមកគួតទ្វារខ្ញុំមក ផ្ទះផ្ទះ មកវាយខ្ញុំដល់កូនចឹងលោកអើយលោកហើយមិនមកធ្វើអីចឹង ករណីនេះគឺជាករណីអឺសង្ស័យថាយកប្តីប្រពន្ធគេយ៉ាងម៉េចទេបងប្អូនឥឡូវនេះអឺនារីជនក្នុងគ្រោះកំពុងតែចង្អុលផ្ទះអ្នកដែលព្រួតវាយគាត់ វាពួនគ្នាមកវាយខ្ញុំទាំងអស់ហ្នឹងបាទបងគាត់ជួយនៅទេចាប់ព្រោះនេះខ្ញុំរត់ឲ្យគាត់ជួយហ្នឹងហើយវាដេញបុកខ្ញុំមកទៅហ្មងអាពតហ្នឹងហ្មងហ្នឹងឥឡូវខ្ញុំទៅមកទៅបើចេញមកវារត់អស់ហើយហ្នឹងនេះហើយខ្ញុំមានបានចូលផ្ទះគាត់ណាវាយមកបាក់ឡានមកបុកខ្ញុំទាំងទាំងរស់នេះ ដល់មុខផ្ទះនោះគឺចេញមកហ្មង នេះនោះខ្ញុំចាប់ឡាននៅមុខផ្ទះនោះឥឡូវនៅកន្លែងនោះគាត់បើកឡានមកបុកខ្ញុំយកហ្មង បាទបងពាក់ព័ន្ធនឹងការចោទប្រកាន់ថាបងតាក់ទងប្តីគេជារឿងពិតទេបង ចុះប្តីទៅណែឯងណែឯងធ្វើស្អីខ្លះណែឯងដឹងខ្លួនឯងហើយណែឯងចូលទៅផ្ទះខ្ញុំរំលោភអីខ្លះហើយខ្ញុំមកឈប់ឡាននៅមុខផ្ទះណែឯងពីកាលណាមកហើយណែឯងមានសិទ្ធអីមកវាយគេមកវាយតំគេភុះភុះភុះហើយគេចောက်ឡានខ្ញុំឡើងតិចអស់លេងហើយហើយមកគួតទ្វារខ្ញុំមក ករណីអំពើហិង្សានេះគឺកើតឡើងដោយសារតែមានការចោទប្រកាន់ថាខាងគាត់នេះតាក់ទងប្តីគេទៅគេខឹងគេវាយប៉ុន្តែបងស្រីក៏បានបដិសេធអញ្ចឹងហ្មង ចូលឡើងខ្ញុំសួរខ្ញុំខ្ញុំមកផ្ទះគាត់មែនខ្ញុំមកពាក់ព័ន្ធឥឡូវចាប់ខ្ញុំបានវាប្តីគាត់មែនបានគាត់មកវាយខ្ញុំហ្នឹង ខ្ញុំនៅអង្គុយលើម៉ូតូហ្នឹងហើយមើលធម្មតាទេដល់ពេលមកឃើញឡានព្រុងជិះមកហើយឡាន Ford ជិះមកបុកពីក្រោយក៏ជ្រែកចកបុកនេះហើយបន្ទាប់មកឃើញមើលចែហ្នឹងរត់ចូលហើយនោះហើយបងហ្នឹងក៏រត់ដេញរត់ដេញមានចែពីរនាក់ទៀតកាន់ដបងម្នាក់ហើយម្នាក់ទៀតមានកាន់អីទេហើយចែហ្នឹងហើយព្យាយាមវាយចែមួយនៅក្នុងអញ្ចឹងណាហើយខ្ញុំចាប់តាមខត់គាត់ខត់អីអញ្ចឹងទៅដល់ពេលមកបងប្រុសហ្នឹងក៏បានចូលទៅវាយគាត់ដល់ក្នុងហ្នឹងដែរតែយើងបានខត់គាត់តន់អញ្ចឹងណា អូនដំណើររឿងការវាយវាយទៅលើព្រួតវាយទៅលើនារីម្នាក់ហ្នឹងដោយសារតែមូលហេតុអីអូនហ្នឹងឯង អើយខ្ញុំមិនដឹងទេឮថាគាត់ហើយមានបញ្ហាមួយគ្រួសារមួយប្រពន្ធកូនគេអញ្ចឹងណា ចុកខ្នងឈឺចង្កេះបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃគេងមិនសូវលក់កម្លាំងចុកខ្សោយឧស្សាហ៍ឈឺកុកខ្យល់ញឹកញាប់និងបញ្ហាសុខភាពជាច្រើនមុខទៀតសូមណែនាំបងប្អូនពិសាទឹកយិនសិនម៉ាក់អ៊ីអ៊ីអាចជួយសម្រួលសម្រាលអាការៈជំងឺរបស់បងប្អូនបានផលិតផលសុទ្ធពីប្រទេសកូរ៉េ ហ្នឹងហើយវាធ្វើតារាស្នាផ្ដិតមេដៃហើយថាវានឹងឈប់តាក់តងប្តីគេតែឥឡូវវានៅតែតាក់តងទៀតហើយនេះវាមកគួតទ្វារគេ អូគួតទ្វារគេមុន ហ្នឹងហើយ ហើយដល់មកបានមកវិញ ហ្នឹងហើយតើបើឈើយកឈើហូបខ្លួនឯង ដល់ពេល គេគេអត់ចង់ទេគេចង់លេងតាមផ្លូវច្បាប់ទេបង បាទ ពួកខ្ញុំក៏អ្នកស្រឡាញ់ច្បាប់ដែរចង់និយាយចឹងប៉ុន្តែវាមានអ្នកខូចចង់និយាយចឹង ដល់ពេលទុកទុកមិនបានដាក់ហ្មងហ្នឹង ហ្នឹងហើយបងឯងកាត់មកយើងយើងយើងថាយើងអត់មានទៅពាក់ព័ន្ធវាតែវាមករករឿងយើងដល់ទៀត ព្រមព្រមយូរឆ្នាំហើយណា ចា ករណីអំពើហិង្សាផ្អើលតែម្ដងគឺមនុស្សប្រុសស្រីមួយក្រុមព្រួតវ័យនារីម្នាក់ដោយសារតែការចោទប្រកាន់ថានារីរូបនេះបានព្យាយាមតាក់ទងប្តីរបស់គេទៅគេខឹងគេបើកឡានមកបំបុកឲ្យនាំគ្នាព្រួតវ័យតែម្ដងខណៈដែលនារីរូបនេះបានហើមមុខហើមមាត់ក្រោយពេលតែគេវ័យហើយគាត់ក៏បានបដិសេធថារូបគេមិនបានតាក់ទងជាមួយនឹងប្តីនរណាទាំងអស់បាទនេះគឺជាឡាននារីរងគ្រោះដែលត្រូវបានបាទខាងប្រពន្ធគេនិងអឺមនុស្សប្រុសមួយក្រុមទៀតព្រួតវ័យបន្ទាប់ពីមកឈប់ឡាននៅចំត្រង់ចំណុចនេះហើយក៏មានឡានខាងជនបកហ្នឹងក៏បោកមកបំបុកហើយក៏ចុះពីលើឡាននាំគ្នាព្រួតវ័យនារីរងគ្រោះដែលជាម្ចាស់រថយន្តព្រុសនេះយ៉ាងពេញទំហឹងតែម្ដងដោយសារតែករណីគឺខាងនោះគេខឹងថានារីម្នាក់នេះគាត់បានតាក់ទងជាមួយនឹងប្តីគេទៅគេវ័យប៉ុន្តែនារីម្នាក់នេះគាត់បានបដិសេធទាំងស្រុងថាគាត់មិនបានអឺតាក់ទងជាមួយនឹងប្តីគេនោះទេហើយបាទការមកតាមតន់ក៏ដូចជាមកព្រួតវ័យនេះក៏មិនមែនតាមតន់ក្នុងសភាពដែលគាត់កំពុងតែនៅឬគេងជាមួយនឹងប្តីគេដែរបាទអញ្ចឹងបងប្អូនពាក់ព័ន្ធករណីនេះយើងរងចាំឲ្យសមត្ថកិច្ចធ្វើការងារធ្វើការដោះស្រាយគណៈដែលជនរងគ្រោះដែលជានារីម្ចាស់រថយន្តព្រុសដែលត្រូវបានចោទប្រកាន់ថាតាក់ទងប្តីគេនេះគាត់នឹងដាក់ពាក្យបណ្ដឹងពីបទបង្កនៅអំពើហិង្សានៅត្រង់ចំណុចកាត់ហេតុនៅយប់នេះតែម្ដងបងប្អូនទស្សនវិជ្ជាជាក់ស្ដែងនៅពេលនេះកម្លាំងនគរបាលអធិការខណ្ឌទួលគោកបានចុះមកធ្វើការអន្តរាគមន៍ពាក់ព័ន្ធករណីនេះនឹងនាំក៏ដូចជាជូននៅនារីជនរងគ្រោះនេះទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ នគរបាលបងប្អូនហើយកំពុងតែសមត្ថកិច្ចធ្វើការងារនេះយ៉ាងមើលម៉ាត់ពាក់ព័ន្ធនឹងការព្រួតបាទជិះឡានមកបំបុកទាំងឆៅហើយព្រួតវ័យនារីរងគ្រោះនៅនឹងទីតាំងចំណុចកើតហេតុស្តុបសំណង12នេះផងដែរបងប្អូនឃើញចាក់ស្ដែងបាទឥឡូវនេះនារីរងគ្រោះកំពុងតែត្រៀមទៅប៉ុស្តិ៍ក៏ដូចជាទៅតាមសមត្ថកិច្ចដើម្បីធ្វើការដាក់ពាក្យបណ្ដឹងពាក់ព័ន្ធនឹងការបុកបំផ្លាញរថយន្តរបស់គាត់និងប្រើប្រាស់អំពើហិង្សាយ៉ាងឃោរឃៅព្រៃផ្សៃទៅលើរូបនាងផងដែរ ទឹកយិនសិនម៉ាអ៊ីអ៊ីទាំងសេរីចាស់និងសេរីថ្មីមិនមែនជាថ្នាំពេទ្យតែជាប្រភេទ supplement ដែលមានប្រសិទ្ធភាពខ្ពស់ជួយដល់អ្នកដែលកំពុងមានសុខភាពល្អនិងអ្នកដែលកំពុងតែមានសុខភាពទ្រុឌទ្រោមជួយពង្រឹងភាពស៊ាំរបស់សារពាង្គកាយជួយបង្ការការកើតជំងឺមហារីកជួយបង្ការការកើតជំងឺទឹកនោមផ្អែមជួយបង្ការជំងឺដាច់សរសៃឈាមខួរក្បាលជួយបន្សាបជាតិពុលក្នុងថ្លើមជួយដល់សន្លាក់ឆ្អឹងទប់ស្កាត់អាការៈឈឺខ្នងឈឺចង្កេះជួយដល់អ្នកដែលឧស្សាហ៍កុសខ្យល់វិលមុខឈឺក្បាលញឹកញាប់ពោតបាយមិនសូវបានសម្រានមិនសូវលក់ហេវហត់អស់កម្លាំងទន់ដៃទន់ជើងជួយដល់បញ្ហាក្រពះពោះវៀនហើមពោះទល់ខ្យល់ពិបាកបត់ជើងជំនួយទៅដល់ខួរក្បាលជួយដល់ការចងចាំបានល្អនិងជួយដល់បញ្ហាស្ត្រីដែលរាំងរដូវឬរដូវមកមិនទៀងនិងចូលរួមជំនួយដល់បញ្ហាផ្លូវភេទបុរសនារីឲ្យខ្លាំងបានយ៉ាងមានប្រសិទ្ធភាពជាផលិតផលរបស់ប្រទេសកូរ៉េដែលទទួលស្គាល់គុណភាពស្តង់ដារជាសកលពី FDA របស់សហរដ្ឋអាមេរិកមាន GMP មានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung និង ISO 9001:2015ព្រមទាំងទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េក្នុងមួយកេសពិសាបានពេញមួយខែពិសាមួយកញ្ចប់ក្រោយពេលបាយល្ងាចនឹងកាន់តែមានប្រសិទ្ធភាពរីឯទឹកជិនសិនសេរីចាស់តម្លៃត្រឹមតែ38ដុល្លារឯទឹកជិនសិនសេរីថ្មីតម្លៃ39ដុល្លារ free សេវាដឹកជូនពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទំនាក់ទំនងទិញរាយនិងយកទៅលក់បន្តតាមរយៈ